ហ្នឹងប្រហែលបាទតាឥឡូវចោលមកបាទទេតាវត្តមានណាតើប៉ុន្មានទៀតតាបើហើយទីតាំងប្រកួតតារកតាចំវ៉ាយអូខេយើងមកអោចំអូខេមើលទីតាំងចំតាហើយយើងចាប់បានការប្រកួតយើងនិយាយតែ3ដងទេបាទតោះថាតារាវកម្រិតណាដែររាវយ៉ាងម៉េចក៏រីទៅរាវដល់ណាក៏រីទៅសំខាន់ឲ្យតវាយតែ3ដងបាទហើយបាទចង់បាយដល់ថាស្អាតចិត្តក៏បានតែឲ្យតវាយ3ដងបាទអូខេបាទឥឡូវអរណាស់ស្រាប់លេខទាំងខ្ញុំពីទឹកហើយណាអញ្ចឹងមានអឡូវស្រួលពីសម្រាប់អាការសំខាន់នៃការជ្រើសបានប្រហែល200តោះអរអើបាត់កដៅបាន 20% ចូលមកកដៅ 20% បាទអញ្ចឹងបងស្រីមានចំនួនប្រហែល 200 2050% 2050% 2050% ហ៎នេះមានចំនួនប្រហែល 100% អើ100 100 100 មែនមែន100 100 100 100 100 100 100ឥឡូវសំខាន់ហ្នឹងគឺសត្វនឹងបាទ 30% ដល់ហើយត្រៀមត្រឹមបាទត្រឹមត្រឹមគាត់បាយតោះ30%ដល់ហើយបាទសំខាន់ទៅ3ដងទៀតគាត់ទៅហើយបាយបានទៅ3ដងទេបាទត្រៀមត្រឹមត្រឹមបាទត្រៀមកន្លែងឆៃខ្មៅវិញបាទត្រៀមមើលត្រឹមត្រឹម1 2បាទ3ចាប់5បាទចាប់5ចាប់5បាទអូត្រង់ត្រង់ទៀតត្រង់ទៅបងទៅបងអូវិញវិញអូអូអូបាយបាយដល់នេះចាញ់ទៅបាទបាទបាទឈ្មោះស្រាំឈ្មោះស្រាំបាយទៅអូអូអូទៅបងណាអូអូអូអើណាអើបាទយ៉ាងតែរត់ទៅចូលជំនាញបានទៅកណ្ដាលមកបាទសុំសុំអកសបាទសុំបើសុំបាទបាទជិតចូលពីបាទឡើយមកសុំសុំទទួលរង្វាន់របស់ឈ្នះទទួលរង្វាន់អើមក